បានប្រមូលក្នុងវិស័យសិល្បៈធ្វើឲ្យលោកពូសอลប្រជាច្រើនដែលលោកពូបានមកពីការជ្រៀងរហូតលោកពូបានតែងផ្ទៀងផ្ទាត់ដោយតែប្រិមិត្តបានទទួលជ្រាបរួចមកហើយកន្លងមកតាមបណ្ដាញសារព័ត៌មានមួយចំនួនដែលបានចុះផ្សាយមិនច្បាស់លាស់នៅមិនពិតអំពីតារាចម្រៀងជាងចាស់លោកណ້ອຍវ៉ាណិតថ្នាក់ខ្លួនធ្វើកម្មកកសំណង ជាក់ស្ដែងនៅថ្ងៃទី21ខែឧសភាឆ្នាំ2020លោកអ៊ឹមជីវាបានធ្វើបົດសំភារលោកណ້ອຍវ៉ាណេតដល់គេហដ្ឋានដើម្បីស្រាយបំភ្លឺឲ្យមហាជនបានដឹងជុំវិញរឿងរ៉ាវខាងលើតារាចម្រៀងល្បីឈ្មោះរូបនេះធ្វើការបដិសេធទាំងស្រុងរបព័ត៌មានខ្លាំងៗនេះបើយោងតាមភេកភ្លឹកការរបស់លោកអ៊ឹមជីវាបានឲ្យដឹងថាការពុតលោកណ້ອຍវ៉ាណេតមិនបានធ្លាក់ខ្លួនធ្វើកម្មកកសម្ណងដូចគេយកមុខផុសឬយកមុខផ្សាយឡើយ គឺពេលនេះលោកកម្ពុញរស់នៅយ៉ាងមានក្តីសោកជាមួយក្រុមគ្រួសារនិងកូនដែលមានផ្ទះរហូតដល់3ទី1វិឡាកូនកាត់នៅខាងត្បូងវត្តចម្ពោះក្អែកនិងវិឡាទី2គឺនៅខាងមុខវត្តនិរោធនិងផ្ទះល្វែងទី3នៅវិលស្បើនិងមានដីជាច្រើនកន្លែងនៅខេត្តកម្ពុញស្ពើ ក៏ឡងមកអ្វីដែរបងប្អូនឃើញតារាចម្រៀងជើងចាស់រូបនេះបងហោះធ្វើសំណង់នោះគឺគាត់ជួយធ្វើដំលផ្ទះខាងលើឲ្យកូនគាត់ដោយសារគាត់ខ្ជិលជួលជាងនាំឲ្យអស់លុយច្រើនព្រោះគាត់ចេះផ្នែកសាងសង់គឺគាត់អាចធ្វើបានផ្ទះដែលគាត់ធ្វើនោះគឺធ្វើទុកឲ្យកូនគាត់រស់នៅហើយពេលនេះលោកណ້ອຍវណេតមានជីវភាពធូរធារมันខ្វះខាតມັນធ្វើជាកម្មករសំណង់ដូចគេនិយាយលើយ សូមបញ្ជាក់ថាលោកណ້ອຍវណិតមានកូន5នាក់គាត់ចូលនៅឆ្នាំ1986ហើយលបិលបាយក្នុងឆ្នាំ1990នៅទីលំនៅបច្ចុប្បន្នមាន3កន្លែងហើយទីលំនៅដែលបងប្រុសនៅជាចន្ទ្រៃគឺនៅភូមិចម្ពោះក្អែកសង្កាត់ព្រៃថ្មីខណ្ឌច្បារអំពៅរាជធានីភ្នំពេញ